រន្ធត់ណាស់រថយន្តលេខស៊ី507ធ្លាក់ជ្រោះពីភ្នំកំចៃបាត់ខ្លួនចិននិងខ្មែរ3នាក់រថយន្តលេខស៊ី507សេរីទំនើបមួយគ្រឿងបានធ្លាក់ពីលើខ្នងទំនប់ជ្រលងជ្រោះក្រឡាប់ជាច្រើនត្រឡប់នៅក្នុងទឹកប្រេងបណ្ដាលឲ្យខ្ទេចរថយន្តស្ទើរតែមើលមិនស្គាល់គ្រោះថ្នាក់នេះក៏បានកើតឡើងកាលពីម៉ោង 7:00 យប់នៅថ្ងៃទី28ខែកញ្ញាឆ្នាំ2022នៅចំណុចវិរីអគ្គិសនីកំចៃស្ថិតនៅក្នុងភូមិស្នំ7ឃុំមាក់ប្រាំងស្រុកទឹកឈូខេត្តកំពតសមត្ថកិច្ចមិនបានបញ្ជាក់ពីមូលហេតុនៃការគ្រោះថ្នាក់នេះទេហើយក៏មិនបង្ហាញរបាយការណ៍លម្អិតផងដែរដោយសារតែតំបន់នោះមានការហាមប្រាមមិនអនុញ្ញាតឲ្យអ្នកដទៃក្រៅពីបុគ្គលិកចូលទៅជិតបានឡើយសមត្ថកិច្ចក៏បានតែបង្ហាប់ថារថយន្តរងគ្រោះបានបើកសរសៀរតាមខ្នងទំនប់ឡើងទៅកាន់តំបន់វិរីអគ្គិសនីកំចៃដែលមានកម្ពស់រាប់រយម៉ែត្រតំណងជានៅពេលកាត់ហេតុយកងងឹតផងហើយខ្នងទំនប់មានទំហំតូចទីនទើបរថយន្តបើកធ្លាក់ចុះជ្រោះត្រឡប់ជាច្រើនត្រឡប់ធ្លាក់ទៅផ្នែកខាងក្រោមមនុស្ស3នាក់ធ្វើដំណើរតាមខ្នងរថយន្តមានជនជាតិចិន2នាក់នឹងជនជាតិខ្មែរម្នាក់ជាអ្នកបើកបរបានបាត់ខ្លួនមិនដឹងជាគ្រោះថ្នាក់ដល់អាយុជីវិតឬរសាត់ទៅតាមទឹកហូរនោះឡើយព្រោះនៅម៉ោងជាង10យប់ទ្វារទំនប់វិរីអគ្គិសនីបានបើកបង្ហូរទឹកទម្លាក់ចុះក្រោមផងដែរស្ថានភាពកម្ពស់ទឹកស្ទឹងប្រៃថ្នោតនៅមិនទាន់ហក់ឡើងខ្លាំងគួរឲ្យបារម្ភនោះទេបើទោះបីជាមានការបើកទ្វារទឹកនៅព្រឹកនេះក្តីប៉ុន្តែស្ថានភាពទឹកនៅទំនប់7មករាតាមសណ្ដោះស្ទឹងប្រៃថ្នោតមានសភាពធម្មតាមិនបានហក់ឡើងខ្លាំងគួរឲ្យព្រួយបារម្ភនោះទេនេះបើតាមលោកម៉ៅខអនុប្រធានអញ្ញធរទន្លេសាបបានឲ្យដឹងថាអតិពលព្យុះនូរូបានថមថយអស់ហើយនៅព្រឹកនេះបើតាមការប្រកាសរបស់ក្រសួងអតិពលព្យុះទី16នឹងធ្វើឲ្យខេត្តមួយចំនួនអាចហក់ឡើងនៅក្នុងរយៈពេល3ទៅ4ថ្ងៃខាងមុខនេះប៉ុន្តែមិនទាន់ដល់ការប្រកាសឲ្យមានការប្រុងប្រយ័ត្ននោះទេកាលពីម្សិលមិញរដ្ឋបាលខេត្តកំពង់ស្ពឺបានអះអាងថាទឹកស្ទឹងប្រៃថ្នោតនៅផ្នែកខាងលើបានជន់ឡើងលឿនខុសពីធម្មតាដោយសារតែមានភ្លៀងធ្លាក់ខ្លាំងប្រហែលថ្ងៃជាប់ៗគ្នាមកនេះប្រការនេះអាចបង្កឲ្យមានការលិចលង់នៅតំបន់ខ្លះនិងប៉ះពាល់ដំណាំសត្វចិញ្ចឹមផ្ទះសំបែងនិងហេដ្ឋារចនាសម្ព័ន្ធនានាជាមួយគ្នានោះរដ្ឋបាលខេត្តបានប្រកាសឲ្យពលរដ្ឋរស់នៅតំបន់ងាយរងគ្រោះត្រូវស្វែងរកទីទួលសុវត្ថិភាពដើម្បីជៀសវាងកើតមានគ្រោះថ្នាក់ជាយថាហេតុដែលឡែកមន្ទីរធនធានទឹកខេត្តកំពង់ស្ពឺក៏បានប្រកាសបើកទ្វារទឹកនៅទំនប់តាសាល់និងរលាំងជ្រៃផងដែរអានសិនដោងឬម៉កដាច់កង់ខ្ទាតទៅបុកស្ត្រីម្នាក់ស្លាប់នៅស្រុកកូនមុំរថយន្តសណ្ដោងឬម៉កប្រភេទ V-Ong មួយគ្រឿងបានដាច់កង់ខាងក្រោយហើយបានខ្ទាតទៅបុកស្ត្រីមានឈ្មោះមីភាអាយុ32ឆ្នាំកំពុងតែទិញម្ហូបបណ្ដាលឲ្យស្លាប់ភ្លាមៗពេលបញ្ជូនទៅដល់មន្ទីរពេទ្យហេតុការណ៍នេះក៏បានកើតឡើងកាលពីម៉ោងប្រមាណជាង8ព្រឹកនៅថ្ងៃទី29ខែកញ្ញានេះនៅភូមិ1ឃុំត្រពាំងច្រេះស្រុកកូនមុំសមត្ថកិច្ចបានឲ្យដឹងថានៅម៉ោងខាងលើមានឡានសណ្ដោងរឺម៉កមួយគ្រឿងប្រភេទ V-Ong បើកតាមផ្លូវជាតិលេខ78នៅក្នុងគោដៅពីលិចទៅកើនលុះទៅដល់ចំណុចកាត់ហេតុក៏បានដាច់កង់ក្រោយផ្នែកខាងស្ដាំខ្ទាតទៅបុកស្ត្រីម្នាក់ដែលកំពុងតែឈរទិញម្ហូបនៅតាមចិញ្ចើមផ្លូវបណ្ដាលឲ្យដួលបោកទៅនឹងថ្នល់សន្លប់នៅនឹងកន្លែងតែជាអកុសលក៏បានស្លាប់នៅពេលបញ្ជូនទៅដល់មណ្ឌលសុខភាពចំណែករថយន្តបង្កបានព្យាយាមបើកកិច្ចខ្លួនប្រហែលជា4គីឡូម៉ែត្រទើបសមត្ថកិច្ចចាប់ខ្លួនបានចំណែកអេតាកុងបានរត់គេចខ្លួនបានអ្នកកាសែតបាច់ថ្នាំដែលបានបាញ់បោះផ្អើលអ្នកភ្នំពេញនិងខេត្តកណ្ដាលត្រូវបានខំខ្លួនហើយខ្មែរកំភ្លើងដែលធ្វើសកម្មភាពបាញ់បោះអាណាធិបតេយ្យនិងជាមុខសញ្ញាប្រប្រាសនិងជួយដូគ្រីញៀនហើយបានកាន់កាប់ជាអ្នកសាព័ត៌មានផងនោះត្រូវបានចៅក្រមសម្រេចខំខ្លួនហើយក្រុមការចោតប្រកាន់ចំនួន3ករណីគឺកាន់កាប់អាវុធនិងប្រើប្រាស់អាវុធខុសច្បាប់
ធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទងន់ទោសនិងប្រព្រឹត្តគ្រឿងញៀនក៏រំលឹកថាកាលពីរសៀលថ្ងៃទី27ខែកញ្ញាកន្លងទៅមានករណីបាញ់បោះយ៉ាងអនាធិបតេយ្យមួយកើតឡើងនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនិងផ្លូវជាតិលេខ4ស្រុកអង្គស្រួលខេត្តកណ្ដាលបង្កឡើងដោយឈ្មោះញឹកសវុទ្ធាហើយស្រួយភេទប្រុសអាយុ38ឆ្នាំកាន់កាត់ជាអ្នកសាព័ត៌មានគេហទំព័រសង្គមអភិវឌ្ឍហើយត្រូវបានសមត្ថកិច្ចតាមប្រម៉ាញ់និងខាត់ខ្លួននៅម្ដុំផ្សារបៃចាំស្រុកអង្គស្រួល